មកនឹងមកវាអាក្រក់មកវាអីចឹងណាប៉ុន្តែថ្ងៃហ្នឹងប្រធានបទអ្នកទាំងអស់គ្នាមិនឃើញហើយគឺថ្ងៃហ្នឹងខ្ញុំចង់និយាយអំពីរឿងក្មេងស្រីម្នាក់ដែលគាត់បានទទួលហឹង្សាទទួលនៃការគេហៅថាអំពើហឹង្សាហ្នឹងហើយពីអ្នកដែលគាត់ជាចវាយជាថ្លៃកាយអីចឹងខ្ញុំឃើញថាមនុស្សមួយចំនួនគាត់ពិតជាចេញមុខចេញមាត់ហើយក៏ពិតជាព្រឹត្តិកម្មចំពោះរឿងហ្នឹងមែនប៉ុន្តែថ្ងៃនេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនគ្នាថាការបកស្រាយរបស់ខ្ញុំប្រហែលជាខុសពីគេតិចតួចដោយសារតែយើងជាបកគោម្នាក់ដែលយើងអាចដូចអ្នកដតីដែលគាត់បានផុសវីដេអូចេញមកហើយដោយសារមូលហេតុនេះដោយសារខ្ញុំរស់នៅប្រទេសមួយដែលមិនមែនជាប្រទេសទី3ហ្នឹងហើយគឺថារស់នៅក្នុងប្រទេសមួយដែលថាមានច្បាប់មានទំនៀមទម្លាប់មានដូចថាការរស់នៅការចំណេះចេះដឹងហើយការអប់រំគឺវាខុសគ្នាអញ្ចឹងខ្ញុំជឿថាអ្វីដែលខ្ញុំយកមកនិយាយថ្ងៃហ្នឹងគឺប្រកាសជាអាចផ្ដល់ជាមតិហើយអាចផ្ដល់ជាការលើកឡើងផងយើងហ្នឹងគឺវាអាចធ្វើឲ្យមនុស្សមួយចំនួនអាចឲ្យគាត់ហ្នឹងយកទៅពិចារណាហើយយកទៅប្រើប្រាស់ក្នុងជីវិតខ្លួនឯងអញ្ចឹងខ្សែមួយទាំងអស់គ្នាព្រោះថាថ្ងៃហ្នឹងមានពេលតែមួយផ្លេតទេសម្រាប់និយាយឲ្យស្រួលដឹងហ្នឹងហើយឲ្យស្រួលនិយាយទៅនិយាយឲ្យស្រួលស្ដាប់អូខេទី1ខ្ញុំចង់និយាយថាខ្ញុំឃើញមនុស្សមួយចំនួនគាត់ចេញប្រតិកម្មរឿងហ្នឹងមែនទែនជាពិសេសពីសំណាក់របស់មហាជនយើងហើយពីមនុស្សមួយចំនួនទៀតដែលខ្លះចឹងមកអារបៀបតែស្គាល់អ្នកខ្លះចឹងក៏មកក៏អត់ដឹងរឿងក្បាលកតុយចេះតែខមមិនបន្ទោសម៉ែបន្ទោសអីខមមិនបន្ទោសក្មេងនឹងវាអញ្ចេះក្មេងនឹងវាអញ្ចោះថ្ងៃហ្នឹងខ្ញុំសូមលើកយកមកនិយាយថាចង់ប្រាប់ទៅដល់មនុស្សមួយចំនួនណាថាអរគុណនឹងហើយក្នុងនាមខ្ញុំជាខ្មែរម្នាក់ខ្ញុំអរគុណតែដល់អ្នកតែស្គាល់ក៏ដោយតែដល់អ្នកដែលមានហេតុផលក៏ដោយគឺអរគុណដែលបានចេញមុខអើពើរឿងហ្នឹងហ្នឹងហើយពីព្រោះថារឿងហ្នឹងនិយាយទៅបើវាអត់បានមានអ្នកចិត្តខាងចូលតែជួយដោះស្រាយចូលតែវែកញែកទេគឺនិយាយរួមទៅគឺក្មេងស្រីម្នាក់ហ្នឹងនឹងទទួលនៃការរងគ្រោះនៃការខាត់ខាំងខ្លួនទាំងអត់មានដូចថាពេលខ្លះទេមានអ្នកដឹងប៉ុន្តែគេអត់ហ៊ានជួយហ្នឹងហើយមានអ្នកដឹងប៉ុន្តែមានគេអត់ហ៊ានជួយតែខ្ញុំអរគុណទៅដល់អ្នកទាំងអស់ហ្នឹងដែលសារអីដែលសារខ្ញុំគិតថាយើងជាខ្មែរការដែលយើងអើពើរឿងអ្វីមួយគឺវាពិតជាល្អមែនព្រោះវាបានបញ្ជាក់ថាខ្មែរចេះចង់ជួយខ្មែរតែខ្ញុំចង់បញ្ជាក់ទៅដល់អ្នកមួយចំនួនថាបុគ្គលនីមួយនីមួយដែលចូលទៅលុកលំនិយាយរឿងហ្នឹងគឺក៏ប្រកាសជាដឹងខ្លួនឯងថាខ្លួនឯងទៅនោះល្អស្អាតស្អំឬក៏ទៅដើម្បីល្បីឬក៏ទៅដើម្បីបំណងអ្វីមួយឬក៏ឃើញគេធ្វើហើយចង់តែតាមគេប៉ុន្តែថ្ងៃនេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាថាអញ្ចឹងរឿងនេះគឺជារឿងមួយដែលមាននៅក្នុងសង្គមយើងជាយូរលង់មកហើយណាសម្រាប់អ្នកមួយចំនួនដែលគាត់ចេញប្រតិកម្មចេញអារបៀបដូចថាចរិតគាត់ចេញមកដូចអូយរឿងមួយដែលគាត់មិនដែរឃើញហ្នឹងហើយគាត់មិនដែរឮគាត់មិនដែរប្រទះខ្ញុំចង់ប្រាប់អ្នកទាំងអស់នឹងថារឿងហ្នឹងវាមិនមែនតែមានទេបើកភ្នែកហើយមេត្តាណាសូមអង្គរឲ្យសូមមេត្តាបើកភ្នែកមើលពិភពលោកហ្នឹងឲ្យបានធំទលំទលាយផងរឿងហ្នឹងវាគឺជារឿងមួយដែលវាមានហើយវាមានលុះហ្នឹងទៀតហ្នឹងហើយមូលហេតុអីសួរខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាមួយចំនួនក៏ដូចថាពេលតែគាត់ខមមិនមកពេលដែលយើងអានខមមិនរបស់គាត់ខ្ញុំនិយាយមែនថាអ្នកខ្លះខ្ញុំមហាសែនជ្រិញហ្នឹងហើយដោយសារអីដោយសារតែការខមមិនរបស់គាត់ក៏ធ្វើនឹងរឿងនឹងមិនដែលមានរឿងហ្នឹងវាកំពុងតែកើតឡើងនៅក្នុងវិកនាទីហ្នឹងរឿងហ្នឹងវាកំពុងតែកើតឡើងចំពោះក្មេងណាម្នាក់ម្សិលមិញតាំងពី10ឆ្នាំមុនមានដល់ឥឡូវហ្នឹងមានអ្នកខ្លះជឿក៏រងគ្រោះយូរជាង4ឆ្នាំដោយបងអូនស្រីម្នាក់ហ្នឹងទៀតហ្នឹងហើយ
ដូចឧទាហរណ៍ក្មេងណាដែលកំពុងតែត្រូវគេខឹងនៅក្នុងបនស្រីខូចហ្នឹងហើយដែលគាត់ហ្នឹងមិនត្រឹមតែត្រូវគេប្រើប្រាស់អំពើហិង្សាគេយកចង់ហៅថាគេរំលោភផងណាហ្នឹងហើយគេរំលោភមានអាក្មេងខ្លះណាដូចដូចខ្ញុំបានជួបអញ្ចឹង13ខែត្រូវគេរំលោភហ្នឹងហើយហើយអ្នករំលោភនឹងមានទឹកមេរោគអេទៀតហ្នឹងថ្មី13ខែផងហ្នឹងហើយមានអ្នកខ្លះទៀតដែលដោយសារតែក្រុមគ្រួសារផគាត់ហ្នឹងហើយក្រុមគ្រួសារផគាត់ជួបទីតក្រអីអញ្ចឹងគឺគាត់ណាមិនមែនត្រឹមតែ4ឆ្នាំទេណាអាចអ្នកខ្លះចឹង10ឆ្នាំឥឡូវនេះចូល11ឆ្នាំហើយក៏យើងអត់ដឹងដែរដោយសារអីដោយសារខ្មែរយើងគឺគាត់មានទម្លាប់មួយដែលថាខ្លាចខ្លាចថាបើគាត់និយាយអីទៅបើគាត់ធ្វើអីទៅគាត់នឹងទទួលនៃការរងគ្រោះឬក៏គ្រោះថ្នាក់ដល់គាត់ខ្លួនឯងអញ្ចឹងខ្មែរយើងមួយចំនួនចាត់គិតថាពាក្យមួយដែលខ្មែរយើងហៅគេហៅថាសក់អ្នកណាក្បាលអ្នកនឹងហ្នឹងហើយសក់អ្នកណាក្បាលអ្នកនឹងអញ្ចឹងគាត់ដឹងរឿងអ្វីមួយគាត់អត់ហ៊ានទៅធ្វើអ្វីមួយគាត់អត់ហ៊ានទៅសួរនាំគាត់អត់ហ៊ានទៅនិយាយអីទេដោយសារតែអីហ្នឹងហើយដោយសារតែអីគឺដោយសារតែគាត់ខ្លាចខ្មែរយើងភាកច្រើនគឺគាត់រស់នៅក្រោមភាពភ័យខ្លាចក្រោមការគៀបសង្កត់របស់គេណាក្រោមដូចថាខ្មែរយើងគាត់ចូលចិត្តអ្នកខ្លះចឹងអួតអាងអ្នកខ្លះចឹងគាត់ប្រើអំណាចអីចឹងទៅចឹងខ្មែរយើងគាត់កើតមកខ្មែរយើងមកចំនួនគាត់កើតហើយគឺគាត់ខ្លាចហ្នឹងហើយគាត់ខ្លាចតែម្ដងអញ្ចឹងដែលអ្នកទាំងអស់គ្នាចូលប្រតិកម្មរឿងនេះគឺខ្ញុំសប្បាយចិត្តដោយសារតែវាបញ្ជាក់ហើយវាបង្ហាញថាបើសិនជាខ្មែរយើងមានអត្តលិមតម្លប់នឹងមួយដែលចេះអើពើពេលតែឃើញអ្វីមួយខុសចេះតែធ្វើអ្វីមួយខ្ញុំគ្រប់ត្រូលអូខេចូលទៅសាច់រឿងខ្ញុំវិញចង់បញ្ជាក់ទៅដល់មនុស្សចំនួនទី1ខ្ញុំបានអានខមមិនមួយចំនួនដែលគាត់បន្ទោសទៅលើឪពុកម្ដាយហ្នឹងហើយអ្នកខ្លះចឹងគាត់និយាយទៅគឺគាត់និយាយឲ្យគាត់អត់មានយកខួរក្បាលគាត់គិតទេហ្នឹងហើយគាត់បន្ទោសសិនថាអូម៉ែអីហ្នឹងក្រអីលហាមហើយប្រឹងយកកូនច្រើនធ្វើអីដឹងតែខ្លួនឯងក្រហើយយកកូនទៅអីដល់8 9អ្នកហ្នឹងហើយហើយរឿងអីហេតុអីក៏ឲ្យកូនទៅធ្វើការឲ្យគេកូនតែអាយុ2 10ឆ្នាំត្រូវចាំថាអ្នកឯងមិនមែននៅក្នុងរង្វង់គ្រួសារគេណាត្រូវចាំថាគ្រួសារម្នាក់ការអប់រំគឺវាខុសផ្លែកពីគ្នាវាខុសដល់ឯងពីគ្នាណាអ្នកខ្លះចឹងឧទាហរណ៍ដូចខ្ញុំខ្ញុំកើតមកនៅក្នុងរង្វង់គ្រួសារដែលគេហៅថានៃកដាលខ្ញុំមិនក្រហើយក៏ខ្ញុំមិនមានមានថ្ងៃខ្លះខ្ញុំត្រូវស៊ីខ្លះស៊ីអត់ឃ្លានមានថ្ងៃខ្លះចឹងទៅខ្ញុំមានខ្ញុំដើរធ្វើអ្នកមានមួយថ្ងៃក៏បានខ្ញុំចាយ1000 2000ដុល្លារក៏បានណាហើយអពុកម្ដាយខ្ញុំចង់និយាយថាការអប់រំផកគាត់អាចនិយាយបានថាវាមិនល្អ 100% ដោយដែលគេកូនអ្នកមានទេចុះយើងដែរមើលស្រឡឹងអត់ថាកូនអ្នកមានខ្លះហ៎កើតមកនៅក្នុងរង្វង់គ្រួសារដែលមានមាសប្រាក់សឹកស្បំហ្នឹងហើយប៉ុន្តែកូនដល់ពេលចេញមកកូនបែកស្លុយដើរហិតឆ្នាំដើរជក់ឆ្នាំដើរប្រើប្រាស់គ្រឿងញៀនកូនខ្លះកើតមកកូនអ្នកមាននៅតែដើរឆក់ប្លន់គេហ៎អញ្ចឹងយើងត្រូវតែយកពិចារណាយកទៅគិតថាមនុស្សយើងម្នាក់ៗកើតមកការអប់រំនៅក្នុងគ្រួសារវាខុសគ្នាខ្ញុំមិនដឹងថាឪពុកម្ដាយរបស់ក្មេងស្រីម្នាក់ហ្នឹងគាត់នឹងដូចថាប្រហែលជាគាត់ហ្នឹងជាអ្នកនៅស្រែនៅតាមជនបទហើយសុំតដល់អ្នកស្រែផងមិនមែនមើងងាយទេប៉ុន្តែគ្រាន់តែថានៅក្នុងការមួយដែលខ្ញុំកំពុងតែណែនាំគឺខ្ញុំចង់និយាយថាអ្នកខ្លះណាឧទាហរណ៍ដូចគាត់អញ្ចឹងយើងមិនដឹងប្រហែលជាម្ដាយរបស់ក្មេងស្រីម្នាក់ហ្នឹងណាចង់និយាយថាយាយក្មេងស្រីរបស់ម្នាក់ហ្នឹងគឺគាត់ហ្នឹងប្រហែលជាពេលដែលម៉ែក៏កើតមកណាម៉ែក៏កើតមកអញ្ចឹងទៅក៏ក្រអញ្ចឹងទម្លាប់ផុសគាត់
ណាពីយូរលងមកគេកាត់បង្រៀនឲ្យកូនកាត់ទៅដើរធ្វើអ្នកបម្រើគេឬក៏ទៅធ្វើអ្នកដែលរស់នៅជាមួយគេអីអញ្ចឹងណាហើយម៉ែយាយរបស់គាត់ហ្នឹងមិនដែរអើពើមួយម៉ែគាត់ហ៎ដល់ពេលអញ្ចឹងម៉ែក៏ធ្វើអញ្ចឹងដូចគ្នាដាក់កូនគាត់នឹងដោយសារអីដោយសារតែមនុស្សយើងម្នាក់ម្នាក់ឯងខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាពេលដែលយើងកើតមកគឺយើងគេនិយាយថាយើងនៅជាមួយអ្នកណាគឺចរិតយើងដូចអ្នកហ្នឹងលុះត្រាណាពេលដែលយើងធំអញ្ចឹងនិយាយចាស់វិញពេលដែលយើងនៅតូចណាយើងកើតមកភ្លាមសួរថាយើងកើតមកជាកូនង៉ែតឬក៏ក្មេងអាយុមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំនេះណាយើងដឹងអត់ថាត្រូវកេតអាចនឹងមិនហ៎ត្រូវដូរកតប់នឹងមិនយើងអត់ដឹងទេអញ្ចឹងពេលដែលយើងកើតមកយើងកើតមកនៅក្នុងរង្វង់គ្រួសារមួយដែលត្រូវការប្រើប្រាស់នៅភាពទុកចិត្តយើងកើតមកភ្លាមគឺយើងទុកចិត្តឲ្យឪពុកម្ដាយយើងបងរីអើឲ្យឪពុកម្ដាយយើងមើលថែយើងសំទោសនិយាយខុសអើយើងមានការទំនុកចិត្តឲ្យឪពុកម្ដាយយើងមើលថែយើងពេលដែលយើងធំយើងបានចូលរៀនណាពេលដែលយើងធំយើងបានចូលរៀនហ៎ដល់ពេលហ្នឹងឯងយើងចាប់ផ្ដើមរៀនប្រើប្រាស់អវ័យនៅក្នុងជីវិតនៅក្នុងជីវិតហ្នឹងត្រូវធ្វើមិនអីមិនយើងទៅរៀននៅសាលាផងនៅក្នុងសង្គមនៅខាងក្រៅផងយើងរៀនពីក្នុងផ្ទះយើងផងបើម៉ែឲ្យយើងចោលមួយសៀតអត់ចដឹកអត់មយាតសួរថាកូនហ្នឹងរៀនអំពីអ្វីដែលត្រូវធ្វើរាល់ថ្ងៃនោះដោយរាល់ថ្ងៃនោះត្រូវធ្វើការត្រូវតែរៀនសូត្រដើម្បីអីនោះសូត្រតែគាត់ដឹងអត់ចាអត់ដឹងទេបើសិនជាម៉ែឪក៏អត់មានចំណេះចាស់ដឹងជាងចឹងកូននោះអត់ដឹងទេអញ្ចឹងដោយបងអូនស្រីអញ្ចឹងខ្ញុំមិនដឹងថាកលតិស័កគាត់កើតអីទេណាដឹងធម្មតាថាគាត់អត់គាត់មានបងអូនច្រើនក៏អាយុ2ដល់10ឆ្នាំម៉ែគាត់យកគាត់ឲ្យតនៅជាមួយគេនឹងហើយម៉ែគាត់ស្ដាប់ពាក្យសម្ដីអ្នកដតីតាមការរៀបរាប់ផឹកគាត់ហែហូអីហ្នឹងឲ្យគាត់នឹងតនៅបម្រើគេកម្រៃ60ដុល្លារសម្រាប់សមត្ថភាពវងតកោតកំក្រុមគ្រូសាដោយខ្ញុំវិញ60ដុល្លារអញមិនឲ្យកូនអញទៅធ្វើការទេណាបើអញចរិតខ្ញុំឲ្យខ្ញុំនិយាយត្រង់បើខ្ញុំបកើតកូនមួយមកខ្ញុំចិញ្ចឹមវាមិនរស់ណាខ្ញុំចិញ្ចឹមវាមិនរស់ខ្ញុំដាច់ខាត់មិនឲ្យវាទៅធ្វើចេះគេទេគឺខ្ញុំត្រូវតែព្យាយាមមិនធ្វើចោលមិនធ្វើអីទេបើតើបើថាចិត្តជាម្ដាយបើអញត្រូវធ្វើចោលដើម្បីកូនអញក៏ធ្វើចោលដើម្បីចិញ្ចឹមកូនអញហ្នឹងហើយឲ្យគេវាយអីងាប់ទៅបើគេចាប់អញបានអាហ្នឹងទឹកចិត្តខ្ញុំជាម្ដាយប៉ុន្តែគាត់នេះគាត់ឲ្យកូនស្រីគាត់អាយុ12ឆ្នាំទៅនៅមួយគេហ៎60ដុល្លារតាមដែលដឹងគឺគាត់បញ្ជូនគាត់គេទៅឲ្យគាត់មិនដែរទៅអើពើកូនគាត់ទេគាត់មិនដែរទៅសួរសឹកទៅកូនគាត់ទេគាត់ខ្វល់ត្រឹមតែថាត្រូវការលុយទៅយកលុយពីគេមុនណោះត្រូវការដល់ពេលបើកលុយទៅយកលុយពីគេអញ្ចឹងបើសេចក្ដីថាពេលខ្លះអាចនិយាយថាម្ដាយនឹងឃើញតែលុយអញ្ចឹងម្ដាយនឹងគាត់អត់ដែរមានអាទឹកចិត្តមួយគាត់អត់មានគេហៅថា moles គេហៅថាស្អីគេដូចថាទឹកចិត្តជាម្ដាយក៏អត់មានអាទឹកចិត្តជាម្ដាយដែលថាប្រួយបារម្ភខ្វល់ខ្វាយពីកូននេះណាប៉ុន្តែដល់ពេលស្មោះទោសបើថាខ្ញុំនិយាយខុសនេះខ្ញុំសុំទោសទៅមិញប៉ុន្តែខ្ញុំនិយាយត្រង់តើតើគេអើពើតើតើគេផ្អើពេញតើតើមានអ្នកអូពេលខ្លះអត់ចង់និយាយទេតើតើមានអ្នកគេឲ្យជំនួយគេអាណិតគេជួយអីចឹងទៅមកធ្វើឯងយំសក់ទៅភ្លែកអីចឹងសម្រាប់ខ្ញុំអត់អាណិតទេខ្ញុំមនិតខ្មែងប៉ុន្តែខ្ញុំអត់ទៅចោតម្ដាយឯងហ្នឹងហើយខ្ញុំអត់ដឹងអ្នកផ្សេងដែលខមមិនទៅចោតម្ដាយគាត់ទេដោយសារអីគឺដោយសារតែខ្ញុំមិនដឹងថាអ៊ំនឹងជាអ្នកណាអញ្ចឹងខ្ញុំអត់មានសិទ្ធិអីទៅធ្វើប្រមាថគាត់ទេប៉ុន្តែខ្ញុំអាចទុកនៅក្នុងការគិតរបស់ខ្ញុំអាចពិចារណាទៅតាមការគិតរបស់ខ្ញុំថាប្រហែលជាមកពីម្ដាយហ្នឹងពីដើមឡើយគាត់បានទទួលការអប់រំមិនល្អខ្លួនឯងបាត់គាត់ប្រព្រឹត្តអញ្ចឹងទៅលើកូនគាត់អញ្ចឹងមនុស្សយើងកលតិស័កវិខុសគ្នាមានអ្នកខ្លះទៀតដែលខ្ញុំនិយាយត្រង់ខ្ញុំខៃមនុស្សម្នាក់ឲ្យគាត់ខមមិននៅលើផុសរបស់ខ្ញុំគាត់ដាក់ថាក្មេងហ្នឹងឯងក៏អញ្ចឹងដែរណាបើគេធ្វើអញ្ចឹងដាក់ហើយអីគេគាត់ឲ្យគាត់សួរថាកូនហ្នឹងទៅស៊ីឈ្នួលគេឬក៏កូនហ្នឹងទៅសុំគេនៅ
ហ្នឹងហើយកូននឹងខ្ញុំខ្ញុំប្រាក់ក៏វិញថាកូននឹងស៊ីឈ្នួលគេអើបើវាស៊ីឈ្នួលគេអញ្ចឹងវាយកលុយពីគេអញ្ចឹងគេធ្វើមិនក៏បានដែរខ្ញុំចង់និយាយថាហែងហ្នឹងអាស្អីគេមនុស្សមនុស្សស្អីគេនេះហែងហ្នឹងមនុស្សទៅមិនចុះពីភ្នំអាភ្លើទៅលួយម៉ែឯងអាប្រកាច់អញប្រាប់ហែងបែរអាដឹងបែរទៅមកពីភ្នំអញប្រាប់ហែងអាដឹងមនុស្សយើងគេស៊ីឈ្នួលគេដែរយើងតែសុំទេគេណៃដែរនៅលោកហ្នឹងគេម៉ែយើងប្រកាច់ក្បាលយមកសុំថាម៉ែយើងដែរវាយយើងដែរអត់លោកត្រាំម៉ែយើងហ្នឹងគេជាអាចុនពីចុនប្រមឹកពួកលបៃស៊ីសងអីនេះអានឹងបានសេរីពួកអដែលគេហៅថាដែលគេហៅថាអត់មានការរៀនសូត្រអត់មានចំណេះដឹងញ៉ៃមកនេះខ្លះពេលក៏ខ្មែរមកយកយល់ឯងអញ្ចឹងញ៉ៃប្រាប់ហែងថាទោះបីជាគាត់ស៊ីជ្រុលគេក៏ដោយសុំគេណៃក៏ដោយប៉ុន្តែនៅលើលោកហ្នឹងយើងទាំងអស់គ្នាយើងមានសិទ្ធណាយើងមានសិទ្ធមួយជាបុគ្គលដែលរស់នៅក្នុងសង្គមមួយដែលមិនគួរណាតើដែលមិនត្រូវតើតួការប្រើប្រាស់អំពើហិង្សាពីអ្នកដតីយើងមានសិទ្ធនៅក្នុងការរស់នៅណានៅក្នុងការរស់នៅដោយមានសមត្ថភាពមានសុខសន្តិភាពមិនបាច់អ្នកណាគេមកធ្វើបាបយើងណាមិនអាចអ្នកណាគេមានសិទ្ធមកធ្វើបាបយើងយើងធ្វើការឲ្យគេយើងយល់លួយគេមែនប៉ុន្តែមិនមែនអ្នកឯងមកបចោលអញតាមតែអំពើចិត្តរបស់អ្នកឯងខ្ញុំធ្វើការរាល់ថ្ងៃហ្នឹងនិយាយមែនខ្ញុំបាន5 10 20រៀលតែសួរថាច្បាយខ្ញុំនេះចាស់ហ៊ានអ្វីខ្ញុំអត់ដៃអត់អរនេះណាកាហ៊ានមកជេរខ្ញុំអត់អត់ទេអេអញនិយាយមែនអញនិយាយត្រង់សាតយោតពុកស្នូខាអែមកមកធ្វក់កដួយអញមើអញមិនយកអាស្នូខាអែនឹងវឹកកដួយញ៉ាញ់វិញលើហើយអញ្ចឹងមិនថាមុននឹងនិយាយទៅខមមិនអីមួយឲ្យមានការពិចារណាឲ្យមានខ្ញុំដេកអលួយដោយសារខ្ញុំយកមិញហ្នឹងខ្ញុំពោខ្មួយខ្ញុំហើយខ្ញុំគិតថាក្មេងអាយុ12ឆ្នាំហេតុអីក៏ហ៊ានលើកដៃវាយកូនគេមិនមែនកូនដែលបកើតមកចេញពីកដួយផោះញ៉ែងទេកដួយម៉ែមីស្រាប់មីខ្សិនមីមុខដូចកែបាញ់មីមុខដូចកាឡាបឹកមីមុខអត់គេជួយរាប់ខែរាប់ឆ្នាំអញនិយាយត្រង់ហ្មងអញនិយាយត្រង់ណាអញនេះមនុស្សដែលថាពេលណាមួយក្មេងអូយខ្ញុំអត់មានកូននៅទាំងអស់គ្នាប៉ុន្តែពេលដែលខ្ញុំជួបក្មេងឥឡូវនេះខ្ញុំស្រឡាញ់ក្មេងណាដែលសារអីដែលសារខ្ញុំដល់វ័យមួយខ្ញុំចង់មានកូនដែរប៉ុន្តែខ្ញុំនិយាយត្រង់ណាពីមុនណាក្មេងខ្ញុំអីទៅទួចមីការរត់ចេញឯងក្មេងទៀតទៀងដៃឯអីទៅទួចមីការរត់ចេញហ្នឹងហើយប៉ុន្តែខ្ញុំមិនដែលលើកដៃខ្ញុំមកវាយកូនអ្នកណាម្ដាយទេខ្ញុំហ៊ានស្បត់ខ្ញុំហ៊ានស្បត់បើខ្ញុំមិនពេញចិត្តជាមួយនឹងចរិតក្មេងនេះខ្ញុំដើរចេញបាត់ហើយហ្នឹងហើយបើថាកូនក្មួយបងប្អូនខ្ញុំនេះមួយណាដែលខ្ញុំប្រាំបានដោយសារអីគេដោយសារតែយើងប្រើគេមែនទោះបីជាវាក្មេងមែនណាប៉ុន្តែយើងប្រើវាណាយើងប្រើវាឲ្យសមទៅនឹងអវ័យដែលថាបើគាត់នឹងមកជាឈ្នួលយើងណាសំបីតែឈ្នួលដែលធ្លាប់នៅជាមួយខ្ញុំនៅផ្ទះខ្ញុំនៅស្រុកខ្មែរខ្ញុំទុកគាត់ដោយបងប្អូនដោយសាច់ញាតិខ្ញុំខ្ញុំទុកគាត់ដោយជាកូនជាចៃរបស់ខ្ញុំដោយសារអីដោយសារគាត់ជាមនុស្សដូចខ្ញុំដែរបើគាត់មិនត្រូវការលុយនិយាយពាក្យម៉ាត់បើក្មេងនឹងមិនត្រូវការលុយគឺក្មេងនឹងមិនមកដាច់ចិត្តធ្វើការឲ្យអ្នកឯងទេនៅស្រុកនេះក្មេងអាយុ2 10ឆ្នាំមិនក្មេងថ្មីណាធ្វើការទេណាតបតែដូចជា13ឆ្នាំ6ខែ14ឆ្នាំ6ខែឡើងទៅមិនអាចចាប់ផ្ដើមធ្វើការបានដោយសារតែជីវភាពនៅក្នុងស្រុកយើងម្នាក់ដែលជាជនជាតិខ្មែរត្រូវចាំថារស់នៅគឺរស់នៅតែក្នុងប្រទេសទេប៉ុន្តែច្បាប់ណាមិនមែនពួកយើងជាអ្នកដែលបកកើតច្បាប់ទេអញ្ចឹងអ្នកមួយចំនួនក៏មកសួរខ្ញុំក៏មកសុំឲ្យខ្ញុំនិយាយក៏មកសុំឲ្យខ្ញុំធ្វើអ្វីមួយសួរថាខ្ញុំនឹងណែគេ
ខ្ញុំគ្រាន់តែជាបុគ្គលម្នាក់ឯងខ្ញុំមិនអាចទៅធ្វើអីបានទេអ្វីដែលខ្ញុំអាចធ្វើបានគឺខ្ញុំបានត្រឹមតែសង្ឃឹមប៉ុន្តែបើតែមីចោលកណ្ដួយនឹងវិញខ្ញុំនិយាយត្រង់ណាមនុស្សកើតមកនឹងគេនឹងឯងដែរណាញែងកើតមកនឹងគេនឹងឯងដែរញែងក៏មានកូនដូចគេដែរអញសួរញែងមួយម៉ាត់ថាបើគេយកស្នូលក្អែលណាទៅធ្វើកណ្ដួយកូនញែងញែងមានអារម្មណ៍ម៉េចអញនិយាយមែនញែងយកស្នូលក្អែលយកទៅវាយកូនគេញែងយកដែកយកទៅវាយកូនគេបើអញចោះតែសក្តៅទៅសពងពូញែងញែងមានអារម្មណ៍មិនដែរហាឬក៏ញែងកើតមកនៅក្នុងខ្លួនប្រាំញែងមានតែអាចហាន ៃក្នុងខួរក្បាលញ៉ៃមានតែអាចមីខ្សិនមីថោកកណ្ដួយម៉ែញ៉ៃមកនៅសក់ខ្មែរអញនិយាយមែនមកនៅសក់ខ្មែរហើយមកធ្វើអញ្ចឹងដាក់កូនខ្មែរទៀតខ្ញុំនិយាយត្រង់មកខ្ញុំអត់ចង់ឆេខ្ញុំនិយាយមែនខ្ញុំអត់ចង់ឆេខ្ញុំឲ្យគេថាយើងនឹងវាចង់ល្បីប៉ុន្តែខ្ញុំនិយាយត្រង់ថាមីមួយនេះបើវាមកប៉ះមិនពូខ្ញុំមកវារស់ទេខ្ញុំនិយាយមែនរាល់ថ្ងៃហ្នឹងចង់អ្នកណាគេទៅធ្វើអីអ្នកណាធ្វើទៅណាប៉ុន្តែនៃក្នុងករណីមួយដែលសក់ខ្មែរយើងច្បាប់វាមិនសូវអនុវត្តទៅតាមអ្វីដែលគេផ្សេងមកខ្ញុំវាពិបាកនិយាយណាហ្នឹងហើយវាពិបាកនិយាយវាតឹងទ្រូងនឹងនិយាយហ្មងបើនៅប្រទេសខ្ញុំនេះវិញងាប់ហើយខ្ញុំនិយាយមែនបើសិនជាអ្នកចិត្តខាងខ្ញុំវាយកូនទេអ្នកចិត្តខាងខ្ញុំឬក៏វាយក្មួយខ្ញុំខ្ញុំទេហើយប្តឹងបលីអស់ខ្មែរញ៉ែងចូលគុកហើយនៅស្រុកនេះញ៉ែងមានលុយប្រមាណក្ដោយញ៉ែងបើករែងរវេក្ដោយញ៉ែងមានលុយតែងក្ដោយយកមិនជួយញ៉ែងដល់ទេក្ដោយតែលុយញ៉ៃមិនអាចធ្វើអ្វីបានលើច្បាប់ទេប៉ុន្តែនៅក្នុងករណីសក់ខ្មែរអ្នកទាំងអស់គ្នាដឹងហើយខ្ញុំមិនញ៉ៃទេពិបាកញ៉ៃណាស់ណាតែខ្ញុំគ្រាន់តែបានតែសង្ឃឹមខ្ញុំមនិតក្មេងស្រីនឹងមិនតែខ្ញុំមនិតក៏អភិបាលដងអភិចិត្តប៉ុន្តែខ្ញុំមិនអាចធ្វើអ្វីបានទេពីព្រោះច្បាប់ថិតទៅលើអស់លោកអ្នកធំណាច្បាប់នៅសក់ខ្មែរអាចនិយាយថាលុយអាចកែប្រែច្បាប់បានអាចធ្វើឲ្យសខ្លះទៅជាខ្មែរអាចធ្វើឲ្យខ្លះទៅជាសនឹងគឺវាជាការប៉ិតដែលមានក្នុងសង្គមយើងហើយយើងទាំងអស់គ្នាដែលរស់នៅក្នុងប្រទេសនេះត្រូវតែទទួលស្គាល់ខ្ញុំសូមបងនៅណានឹងបងបងនៅអូស្ត្រាលីហើយដល់ពេលចឹងខ្ញុំពិបាកនឹងអាកាត់ចំពោះរឿងហ្នឹងពីព្រោះថាខ្ញុំខ្លាចសង្ឃឹមថាបបិសោតដែលអ្នកទាំងអស់គ្នាបានឃើញនៅពេលហ្នឹងជាមួយនឹងក្មេងស្រីម្នាក់ហ្នឹងអ្នកទាំងអស់គ្នាអាចយកវាទៅកែអាចយកវាទៅធ្វើអ្វីមួយល្អសម្រាប់សង្គមខ្មែររបស់យើងឃើញអ្វីមួយបងប្អូនឲ្យចេះមានអាចិតណាខ្មែរយើងសូមមេត្តាសូមមេត្តាឲ្យប្រើចិត្តយកចិត្តយើងយកតដាក់ចិត្តគេយកចិត្តគេមកដាក់ចិត្តខ្លួនឯងណាបើយើងអាចរស់នៅដោយថាអារម្មណ៍មួយដែលថាអូយបើសិនជាមានរឿងអីកើតឡើងចំពោះខ្ញុំមកបងប្អូនខ្មែរប្រកាសជួយមិនមែនដោយរាល់ថ្ងៃនឹងទេណារាល់ថ្ងៃនឹងនៅប្រទេសខ្មែរយើងជួយគេខ្លះគេវាយជួយគេខ្លះគេចោលថាយើងនឹងចោលហ្នឹងហើយពេលដែរពេលដែលចាប់បានចោលហឺដូចថាអ្នកនេះខ្លះចឹងទៅចាប់បានចោលបីជាដោះលែងអាចោលនឹងទៅវាយអ្នកជួយនឹងក៏មានសៃក៏មានដែរមើលទៅតាម Facebook ថ្ងៃនេះគេថាស្អីក៏មានដែរអវ័យក៏មានដែររាល់ថ្ងៃនឹងហើយពេលខ្លះនិយាយមិនខ្លាចខ្ញុំនិយាយត្រូវខ្ញុំខ្លាចខ្លាចណាស់អតិពលមនុស្សហ្នឹងហើយព្រោះថាច្បាប់វានៅលើមាត់ហ្នឹងហើយវានៅលើលុយដល់ពេលចឹងទៅយើងវាពិបាកនឹងអាកាត់ហើយយើងចង់និយាយអត្រីក៏យើងនិយាយអត្រីដែរពីព្រោះអានឹងគឺជាសង្គមដែលអ្នកទាំងអស់គ្នាដែលនៅស្រុកខ្មែរកំពុងតែរស់នៅហើយខ្ញុំក៏ពេលខ្លះខ្ញុំសោកស្ដាយចំពោះអ្នកដែលគាត់ធ្វើល្អបានអាក្រក់ហ្នឹងហើយហើយពេលខ្លះខ្ញុំសោកស្ដាយចំពោះអ្នកដែលគាត់សន្សំតែបន់ប៉ុន្តែជក់ទុកហ្នឹងហើយពេលដែលគាត់មានទុកគឺច្បាប់បែរជានៅខាងគាត់ច្បាប់បែរជានៅខាងមនុស្សអាក្រក់នៅខាងមនុស្សដែលមានលុយនៅខាងមនុស្សដែលមានរិទ្ធអំណាច
ដល់ពេលជើងសួរថាពលជាពរដ្ឋខ្មែរយើងគាត់រំពឹងទៅលើអ្វីទៀតហ្នឹងហើយសួរតែប៉ុណ្្នឹងចោតសួរអស់លោកតែប៉ុណ្្នឹងបើយើងឲ្យកែប្រែដើម្បីប្រជាជាតិណាបើយើងមិនកែប្រែដើម្បីសង្គមដើម្បីបងប្អូនសាច់សាលោហិតខ្មែររបស់យើងសួរថាខ្មែរទៅជាអីថ្ងៃក្រោយអញ្ចឹងម្នាក់រាល់ថ្ងៃហ្នឹងប្រឹងរើតែលុយដើម្បីការពារខ្លួនឯងមិនមែនរើលុយដើម្បីផ្គត់ផ្គង់គ្រួសារមិនមែនរើលុយដើម្បីអីព្រោះថាសូម្បីតែទៅពេកក៏អញ្ចឹងអូមែននឹងសម្រាប់អ្នកក្រមែនសម្រាប់អ្នកក្រជីវិតក៏ពិបាកហើយខ្ញុំមិនអាចបន្ទោសគាត់បានទេអាចនិយាយបានថាសម្រាប់ករណីមួយហ្នឹងខ្ញុំចង់និយាយមកថាខ្ញុំក្នុងចិត្តខ្ញុំបែដងខ្ញុំមិនប្អូនស្រីដែលគាត់ត្រូវរងគ្រោះនៅក្នុងរយៈពេល4ឆ្នាំហ្នឹងអ្នកខ្លះចឹងសិតតែខមមិនប្រាក់គាត់រត់ហើយអញឆ្កដែរព័ត៌មានចេញមកក្មេងស្រីនឹងគេនិយាយបរិយាយរាយរាប់ប្រាប់រឿងគេឲ្យវាយវាយវាយអត់មានណាគេស្ដាប់ទេបាយកូននឹងវាចេញទៅរួចវារត់ទៅរួចវារត់យូរហើយហ្នឹងហើយវាមិនមែនត្រមរស់នៅ4ឆ្នាំហ្នឹងឲ្យគេវាដល់ឲ្យគេធ្វើបាបវាទេឲ្យគេយកតពក់ស្រួលកៅអៅទៅវាយវាឲ្យគេអីគេយកដាច់មកវត្តវាស្ដិតវាមូលវាណាបើវារត់ចាស់វារត់យូរហើយហើយនេះខមមិនហ្នឹងអសោថាអាយុ7 8ឆ្នាំអីលោកឯងលោកម្នាក់ក្បាលកញ្ចោះក្បាលកញ្ចោះក្បាលកញ្ចាស់មិនមិសសក់ដោះលំស្កៃវិញមកខមមិនចេញមកភ្លីភ្លើហើយដល់ពេលខ្ញុំឆ្កាដែរម្នាក់អាចសង្ស័យរៀនអស់លុយទាំងសុភ័យទេប៉ុន្តែដល់ពេលអាចខួរក្បាលហើយអាការគិតវិញមិនដឹងវាយកអីមកគិតអីរាល់ថ្ងៃថោកនេះថោកហើយអាអ្នកខ្លះវិញចង់និយាយចំពោះមីកណ្ដួយអាយ៉ាខ្វោខ្វាក់ហ្នឹងណាអញចង់និយាយមួយម៉ាត់ណាហើយអញក៏សុំផ្ដាំទៅដល់មនុស្សមួយចំនួនដែលនៅស្រុកខ្មែរដែរណាដែលមានឈ្នួលណែគេអត់ហៅថាកញ្ចេះគេណែគេមិនដែរហៅថាមីមួយនេះកញ្ចេះអញមីមួយនេះអ្នកប្រើអញមីមួយនេះឈ្នួលអញគេប្រើភាសាល្អគេប្រើភាសាថាអ្នកនៃជាមួយហ្នឹងហើយគេនឹងគេអ្នកនៃជាមួយគេមិនមែនជាបាយបដាលដែលយើងចង់ទៅតាក់តាក់ធិធិពេលណាក៏បានទេបាយញ៉ៃថៃកាអញ្ចឹងញ៉ៃទៅទឹកអាបាលអាស្អីគេអាបាលគេប្រើសម្រាប់បដាលមួយទៅបាយញ៉ៃចង់ចេញអំពើហឹង្សាអីញ៉ៃទៅដាល់អានឹងទៅវាថៃអានេះមនុស្សមានសាច់មានឈាមមានបេះដូងមានអារម្មណ៍ណាគេអត់មានចេះគិតទេទៅយកចូនគេមកនៅឲ្យទៅវាយធ្វើបាបគ្នាអញ្ចឹងអត់មានចេះគិតថាញ៉ៃក្រោយទៅក្មេងនឹងអាចរងសម្ពាធហ៎ដល់ពេលឥឡូវនឹងក៏អាចប៉ះពាល់ផ្លូវចិត្តណាការដែលយើងប្រើប្រាស់អំពើហិង្សាអ្នកទាំងអស់គ្នាតិចតួចក៏ដោយអំពើហិង្សានោះមិនមែនធំតែវាយដប់ទេអំពើហិង្សានេះគឺមានជាច្រើនជាច្រើនបែបយ៉ាងច្រើនបែបច្រើនយ៉ាងអំពើហិង្សានោះមានដូចជាការវាយដំធ្វើបាបរាងកាយមួយទៀតអំពើហិង្សានៃការប៉ះពាល់ផ្លូវចិត្តពេលដែលយើងជេរគេពេលដែលយើងប្រមាថគេហ្នឹងហើយមួយទៀតអំពើហិង្សាមួយទៀតដូចអីដូចថាស្អីគេហូរនិយាយនេះអំពើហិង្សាមួយទៀតដូចអាយើងចេះដូចរបៀបថានិយាយឌៀមដាមនិយាយអីទៅអានឹងគេហៅថាអំពើហិង្សាដែរព្រោះថាវាជាអ្វីដែលប៉ះពាល់ដល់ការចិត្តរបស់យើងផ្លូវចិត្តរបស់យើងណាហើយការរាងកាយរបស់យើងខាងក្រៅហើយបើយើងចេះទៅវាយដំគ្នាហើយមិនដឹងគ្នា4ឆ្នាំហ្នឹងឯងដូចអាពវៀនបតាំងគ្នានៅខាងក្នុងអាឆ្អឹងអាឆ្អែងគ្នានេះវាយ៉ាងម៉េចទេដូចថាមិនដឹងថារាងកាយរបស់គាត់ឥឡូវនោះវាយ៉ាងម៉េចទេតែខ្ញុំខំតែសនំពោឲ្យខាង ABC ឬក៏អ្នកណាដែលគាត់អ្នកលោកដៃរឿងហ្នឹងអែពើរឿងហ្នឹងខ្ញុំចង់ឲ្យអ្នកទាំងអស់ហ្នឹងឲ្យ
គាត់យកក្មេងស្រីម្នាក់ហ្នឹងយកទៅពិនិត្យនៅផ្នែកសុខភាពមិនមែនត្រឹមតែរាងកាយទេតែសតិរបស់គាត់ក៏ត្រូវការពិនិត្យណាផ្លូវចិត្តរបស់គាត់ក៏ត្រូវការយកចិត្តទុកដាក់ជាមួយពេលព្រមមនុស្សដែលគាត់រងគ្រោះបែបហ្នឹងជាច្រើនខែជាច្រើនឆ្នាំគឺក៏ប្រកាសជាថ្ងៃក្រោយកូននឹងធំឡើងណាកូននឹងមានប្តីឬក៏កូននឹងមានកូនគាត់អាចធ្វើអ្វីមួយដែលថាយើងនឹកស្មានម្ដងទៅលើកូនខ្លួនឯងឬក៏ទៅលើកូនចៃអ្នកដតីខ្ញុំថត់ខ្ញុំនិយាយទៅខ្ញុំមិនដែលថប់ជួបរឿងបែបហ្នឹងដែលគេប្រើហិង្សាដូចថាការវាយតប់នៅលើខ្លួនប្រានអីហ៎ប៉ុន្តែបើថាការប្រើអំពើហិង្សាទៅលើផ្លូវចិត្តវិញខ្ញុំយល់ហើយបើខ្ញុំត្រូវរស់នៅក្នុងជីវិតមួយក្នុងរយៈពេល4ឆ្នាំដោយកាត់វិញខ្ញុំរស់អត់បានទេខ្ញុំនិយាយត្រង់ម្សិលមិញខ្ញុំសរសេរស្ទឹកធ្វើមួយហ្នឹងគឺខ្ញុំគោរពគាត់ខ្ញុំបានប្រើគណិតវិទ្យាផងខ្ញុំគិតថា60ដុល្លារណានៅក្នុងមួយខែក៏បាន60រៀលនៅក្នុងមួយឆ្នាំក៏បានប្រហែលនៅក្នុង4ឆ្នាំក៏បានប្រហែលនៅក្នុងមួយឆ្នាំមាន365ថ្ងៃខ្ញុំគិតអស់ហើយកូនហ្នឹងនៅក្នុងរយៈពេល4ឆ្នាំហ្នឹងនៅក្នុងមួយថ្ងៃបងប្អូនទាំងអស់គ្នាបានតែ1ដុល្លារ97សេនហ្នឹងហើយ1ដុល្លារ97សេននៅក្នុងមួយថ្ងៃគឺជាប្រាក់កម្រៃរបស់គាត់នៅក្នុងមួយថ្ងៃប៉ុន្តែគាត់មិនមែនធ្វើការឲ្យគេស្រូបួទេគឺគាត់រងគ្រោះដោយសារគេប្រើអំពើហិង្សាលើគាត់គេជេរគាត់វាយដំធាក់ចន់ឈ្លីគាត់ខំខាំងគាត់ចឹងមានន័យថាសេរីភាពក៏គាត់អត់មានការរស់នៅរបស់គាត់មិនដូចក្មេងដទៃទៀតដែលមានការកក់ក្ដៅពីក្រុមគ្រួសារណាដែលមានដូចថាគាត់នឹងមិនបានស៊ីអីគ្រប់គ្រាន់គាត់អត់ស៊ីអត់ឃ្លានហ៎គាត់មិនបានសិក្សាដូចក្មេងដតីមិនបានលេងដូចក្មេងដតីប៉ះប៉ះច្រើនណាហ្នឹងហើយប៉ះប៉ះច្រើនមែនទេហើយអញ្ចឹងខ្ញុំចង់និយាយពាក្យប្រមាថថាខ្ញុំលីសូគាត់និយាយពាក្យតែមួយឃ្លាបងប្អូនទាំងអស់គ្នាដែលចាក់ដោតបែកដោតរបស់ខ្ញុំអ្នកទាំងអស់គ្នាទាំងពាក្យនឹងពាក្យអីហ៎ពាក្យថាខ្ញុំធ្វើដើម្បីគ្រួសារកុំភ្លេចក្មេងនេះគឺជាក្មេងដែលមានអាយុ2ដល់10ឆ្នាំដែលគាត់ប្រើពាក្យមួយម៉ាត់ថាគាត់ធ្វើដើម្បីគ្រួសារគាត់ធ្វើដើម្បីឪពុករបស់គាត់ដែលដូចបើតាមខ្ញុំស្ដាប់បានគឺពីការពីការអីខ្ញុំអត់ដឹងទេដូចខ្ញុំស្ដាប់បានថាគាត់ពីការពេលដែលខ្ញុំលើពាក្យហ្នឹងហើយនៅក្នុងអារម្មណ៍ផងខ្ញុំគិតថាគាត់អាយុ2 10ឆ្នាំក៏ប្រើពាក្យអំត់ថាក៏ទ្រាំដើម្បីគ្រួសារទោះបីជាម្ដាយក៏មិនបានផ្ដល់សេចក្ដីស្រឡាញ់ឲ្យគាត់ក៏ដោយណាប៉ុន្តែក៏មិនខឹងទេគាត់នៅតែទ្រាំប៉ុន្តែដល់ពេលហ្នឹងក៏ទ្រាំលែងបាន4ឆ្នាំតែក៏ទ្រាំអញ្ចឹងខ្ញុំអត់មានពាក្យអីទេខ្ញុំគ្រាន់តែចង់និយាយអំត់ថាខ្ញុំ respect គាត់ពីប្រវត្តិសិនជាខ្ញុំធ្វើឲ្យបានទេក្នុងវិនាទីនេះដែលខ្ញុំកំពុងតែនិយាយនៃមានច្រើនអ្នកទៀតដែលជុំរឿងហ្នឹងប៉ុន្តែសួរថាយើងទាំងអស់គ្នារាប់ម៉ឺនរាប់លានរាប់សែននាក់នេះកំពុងតែអើពើកំពុងតែនិយាយផ្ដោតអារម្មណ៍ជេរជះកំហឹងបន្តោសអ្នកនេះបន្តោសម៉ែបន្តោសមីកាចាស់ម្ចាស់កន្លែងលក់ដូរហ្នឹងបន្តោសក្មេងនេះបើសិនជាម្នាក់ម្នាក់បាយជួយគ្នាតែជួយក្មេងដតីទៀតដែរកំពុងតែរងគ្រោះនៅក្នុងបនស្រីខូច
ដៃកំពុងតែរងគ្រោះនៅតាមខារ៉ាអូខេបៀរដែនហើយមានក្មេងខ្លះទៀតខ្ញុំចង់ជម្រាបប្រាប់ទាំងអស់គ្នាដៃកំពុងតែក្មេងខ្មែរយើងដៃកំពុងតែនៅក្នុងបនលបែងណាដែលគេពង្វក់ឲ្យក្មេងខ្មែរចូលបនលបែងចេះលួចចេះឆាត់ចេះភ័ន្តបើយើងទាំងអស់គ្នានាំគ្នាអើពើម្នាក់បន្តិចដូចអ្នកទាំងអស់គ្នាអើពើនៅក្នុងថ្ងៃហ្នឹងមិនដឹងល្អមិនជាសង្គមយើងតែឲ្យតែចូលនិយាយរឿងសង្គមចូលនិយាយរឿងជួយសង្គមបាត់ក្បាលអស់ហើយអាអ្នកមើលអាអ្នក share ហ្នឹងបាត់អស់ហ្មងនិយាយវត្តពធនិយាយអីហ្នឹងគេបាត់អស់ហ្មងតែបើថាអារឿងអីមួយដែលគេជ្រួលច្រើដែលគេផុសគេ share ពេញ Facebook ម្នាក់លោកឲ្យលោកធ្វើដូចខ្លួនឯងហ្នឹងជាព្រះធ្វើដូចខ្លួនឯងនេះជាស្ដេចធ្វើដូចជាខ្លួនឯងហ្នឹងរីករដ្ឋាភិបាលចេញមុខចេញមាត់ប៉ុន្តែដល់ពេលអារឿងដែលកើតឡើងរាល់ថ្ងៃដែលកំពុងតែមាននេះអត់មានមិនចោលកណ្ដួយអាកបាញ់ណាជោអើពើសោះមានតែមានភិកតិចតែខ្ញុំមិនចេះពួកគាត់ហ្នឹងទេអ្នកដែលមានភិកតិចហ្នឹងហើយមានអ្នកដែលធ្វើដើម្បីយកមុខជាមាត់ណាមានអ្នកមានខ្លះចឹងណាក៏ទៅធ្វើអើពើរឿងអីមួយចឹងដើម្បីមុខមាត់បំស័ករបស់គាត់ប៉ុន្តែសូមថាខ្ញុំបន្តគាត់ទេខ្ញុំអត់បន្ទោសគាត់ទេខ្ញុំសោកចិត្តឲ្យអ្នកទាំងអស់ហ្នឹងដែរគាត់អើពើហ្នឹងហ្នឹងឯងឬក៏ធ្វើអើពើហ្នឹងឲ្យគាត់ទៅមូលហេតុអីមូលហេតុគឺដោយសារតែយ៉ាងហោចណាស់ក៏យើងសរសើរគាត់ដែលគាត់បានតែធ្វើបានតែបញ្ចេញសកម្មភាពវាល្អជាងអាប្រមាណអ្នកដែរអង្គុយនៅលើ Facebook ចាំតែ comment និយាយប្រវ៉ែសាច់រឿងនិយាយអបដិទ្ធសាច់រឿងកាច់សាច់រឿងឲ្យទៅជាចាក់ឲ្យទៅជាចាក់ឲ្យប្រជាជនខ្មែរយើងវល់ហើយមានអ្នកខ្លះទៀតយកអារឿងនយោបាយចូលមកលុកឡំដើម្បីជេរដល់រដ្ឋាភិបាលឬក៏ដើម្បីជេរដល់អ្នកនេះអ្នកនោះដើម្បីជេរដល់អ្នកមានអ្នករដ្ឋអំណាចអីចឹងវាយកអាពេលហ្នឹងឯងអាពេលដែលពួកយើងកំពុងតែរួមគ្នាជាខ្មែរហ្នឹងដើម្បីតែបំពល់ហ្នឹងឯងខ្ញុំសរសើរថាពួកតែតែស្គាល់ស្គាល់មួយចំនួនដែលវាតែបញ្ចេញសកម្មភាពទាំងអស់ហ្នឹងណ៎ខ្ញុំសរសើរខ្ញុំសរសើរហ្មងដសារគេធ្វើវាប្រសើរជាងអានេះដល់អត់ធ្វើអញ្ចឹងឯងបានខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះរឿងហ្នឹងនាងខ្ញុំបានតែសង្ឃឹមថាច្បាប់និងអនុម័តទៅតាមច្បាប់សូមមេត្តាអស់លោកទាំងអស់គ្នាខ្ញុំដាក់ចែងចោះខ្ញុំសំពះឲ្យស្រួលណាខ្ញុំអត់ជេរខ្ញុំអត់ថាប៉ុន្តែខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ណាកំពុងតែចាប់ប្រធានការរឿងហ្នឹងសុំមេត្តាអនុវត្តតាមច្បាប់ពេលប្រុសសុំមេត្តាអស់លោកអ្នកធំទាំងអស់ដែលគាត់ជាជួជួដែលគេហៅថាអ្នកដែលគាត់សំទោសភាសាខ្មែរខ្ញុំវាអាដបតិចតែខ្ញុំចង់និយាយថាអ្នកដែលគាត់នៅខាងច្បាប់នេះបើសិនជាអស់លោកធ្វើអ្វីមិនទៅតាមច្បាប់តែពួកខ្ញុំជាពលជាពលរដ្ឋជាកូនខ្មែរនេះតែរំពឹងអ្នកណាតែរើអ្នកណាអញ្ចឹងឯងមិនក្មេងវាត្រូវរងគ្រោះបែបហ្នឹងដោយសារតែអស់លោកខ្លះមិនអើពើដោយសារតែអស់លោកខ្លះគិតតែសក់ទុករបស់កូនចៃបិណ្ឌស័ករបស់ខ្លួនឯងបើសិនជាអស់លោកមិនធ្វើអ្វីតែតាមច្បាប់ដូចជាការផ្ដោតសិទ្ធិឲ្យមនុស្សសិទ្ធិមនុស្សមានរាល់ថ្ងៃប៉ុន្តែអ្នកខ្លះមិនឲ្យគេធ្វើទៅតាមសិទ្ធិមនុស្សមិនផ្ដោតសិទ្ធិឲ្យគេតើតែមានលុយមិនមានសិទ្ធិហ្នឹងឯងមន្ត្រីហ្នឹងហើយមន្ត្រីរាជការអរគុណហោពាកហ្នឹងសូមមេត្តាអស់លោកមន្ត្រីរាជការទាំងអស់គ្នាបើសិនជាអស់លោកជាខ្មែរដូចខ្ញុំខ្ញុំក្រាន់តែសូមអពាវនាវលើកដៃសំពះទៅដល់អស់លោកមន្ត្រីរាជការទាំងអស់អ
ឲ្យគាត់មេត្តាធ្វើអ្វីដែលថាសមិនមែនខ្មៃពីព្រោះនេះគឺជាអ្វីដែលប្រទេសកម្ពុជាត្រូវការបើសិនជាអស់លោកដែលជាថ្នាក់ដឹកនាំដែលជាមន្ត្រីរាជការមិនធ្វើអ្វីទៅតាមច្បាប់ផងនឹងផ្ដោតតែការអស់សង្ឃឹមឲ្យពួកយើងខ្ញុំដែលជារាជអញ្ចឹងឲ្យពួកខ្ញុំដែលជាជាតិជាមួយលោកនេះតែសង្ឃឹមលើណាតែសង្ឃឹមលើពួកយួនមែនសង្ឃឹមឲ្យពួកចិនពួកយួនពួកអីមកជួយពួកខ្ញុំមែនអញ្ចឹងឯងមិនថាម្នាក់ចេះខឹងគ្នាទៅវិញទៅមកខ្មែរយើងចេះតែជេរគ្នាចេះតែបញ្ចោលគ្នាឃើញទេមែនទេខ្មែរយើងរងថ្ងៃនឹងមែនតើចេះតែជេរគ្នាចេះតែបញ្ចោលគ្នាណោះមកទៀតណោះមានគេដួយអើអញនឹងមានគេដួយមែនអញមានគេដួយមែនរ៉េបទៀតខ្ញុំនិយាយត្រង់ចូលមកជេរគេនិយាយត្រីថាគេនិយាយខុសអើអាចចូលមកគេនិយាយត្រីសាច់រឿងថាគេនិយាយខុសហើយតែវាមកព្រឺតែឯងវាជេរយើងមានគេដួយអញមានគេដួយមែនដល់លើវិថីណងឥឡូវវិថីវាទឹកក្បាលឯងមែនអញ្ចឹងមិនថាបើអស់លោកទាំងអស់គ្នាមិនធ្វើឲ្យពួកខ្ញុំមានការទំនុកទឹកចិត្តឲ្យពួកខ្ញុំទៅទឹកចិត្តអ្នកណាអញ្ចឹងរាល់ថ្ងៃហ្នឹងឯងខ្មែរយើងគិតតែរស់នៅឲ្យអារបៀបអស់សក់អ្នកណាក្បាលអ្នកហ្នឹងរហូតទៅហ្នឹងឯងអញ្ចឹងអាណាងាប់តាមផ្លូវអីអញ្ចឹងតែអញដឹងថាចាប់ទៅថតវីដេអូមួយហើយហ្នឹងឯងអត់មានដូចថាចេះអារបៀបដូចថាគោរពគ្នាទៅវិញទៅមកខ្ញុំតែងតែប្រាប់កូនចៃរបស់ខ្ញុំខ្ញុំតែងតែប្រាប់បងប្អូនញាតិមិត្តសាច់សាលោហិតរបស់ខ្ញុំថាអ្វីដែលយើងចង់បានយើងគួរតែប្រព្រឹត្តលើគ្នាទៅវិញទៅមកណាបើយើងមិនចង់ឲ្យគេមកលួចឆក់ប្លន់យើងយើងកុំទៅលួចឆក់ប្លន់គេអញ្ចឹងឯងមិនចង់ប្រាប់ទៅដល់អ្នកម្ចាស់ហាងម្ចាស់ក្រុមហ៊ុនអីមួយចំនួនត្រីតែចាំថាគេធ្វើការឲ្យយើងគេយកលុយយើងមែនប៉ុន្តែគេមិនមែនជារបស់យើងទេគេគឺជាមនុស្សគេមានសាច់មានឈាមគេចេះឈឺគេមិនមែនជាមនុស្សកាំងគេគឺជាអ្នកធ្វើការឲ្យយើងយើងត្រូវតែចាំថាបើគ្មានពួកគាត់ដែលជាបុគ្គលិករបស់យើងបើគ្មានពួកគាត់ដែលជាអ្នកធ្វើការឲ្យយើងសូថាការងារយើងអាចទៅមុខអត់បើអ្នកឯងបើកហាងភោជនីយដ្ឋានមួយប៉ុណ្ណានេះអ្នកឯងគ្មានស្រីអូតេសអ្នកឯងគ្មានស្រីស្រាបៀស្រីឡង់សេអ្នកឯងគ្មានអ្នករត់តុកអ្នកឯងគ្មានអ្នកធ្វើម្ហូបចុងភៅអ្នកឯងគ្មានអ្នកសវិសអ្នកឯងគ្មានអ្នកបោះជូតសូថាការងារអ្នកឯងដែលអ្នកឯងមានអង្គុយតែលើក្តិតរាប់តែលុយរាល់ថ្ងៃនេះបើអ្នកឯងគ្មានកត់ទាំងអស់ហ្នឹងសូថាការងាររបស់អ្នកឯងនេះអ្នកឯងបានអង្គុយធ្វើអ្នកមានអត់រងថ្ងៃហ្នឹងហើយហើយសំសួរទៅដល់អ្នកមានអំណាចមួយចំនួនមើលរងថ្ងៃហ្នឹងបើអត់មានអាកូនចៃណាអាដៃឆ្វេងដៃស្ដាំបើអត់មានអង្គរៈណាបើអត់មានអ្នកបើកឡានសូថាអ្នកឯងនឹងការពារខ្លួនឯងបានអត់រងថ្ងៃអញ្ចឹងឯងបើថាអ្នកឯងការពារខ្លួនឯងបានទេហើយការងាយខ្លះអ្នកឯងអ្នកមានបុណ្យស័ក្តិហ្នឹងហើយអ្នកឯងអ្នកមានអំណាចអ្នកឯងនោះអ្នកអីគេអ្នកប្រេនអ្នកមានលុយហ្នឹងហើយអូចាយលុយធ្វើឯងហ្នឹងហំហានឯងនោះស្ថាបនៈអីអញ្ចេះអីអញ្ចេះនិយាយខ្ជិលនិយាយជំទាវអុកញ៉ាឬក៏អ្នកមានសិទ្ធិអីអញ្ចឹងទៅហើយសួរថាបើគ្មានអ្នកទាំងអស់នឹងធ្វើការឲ្យអ្នកឯងការពារជីវិតអ្នកឯងអ្នកឯងមានជីវិតរស់អត់រងថ្ងៃហ្នឹងហ្នឹងហើយអ្នកឯងអត់មានទេពីព្រោះបើអត់ពួកគាត់អ្នកឯងទៅធ្វើអីមិនចេញដែរអ្នកឯងគ្មានអ្វីដែលអ្នកឯងមានទេរងថ្ងៃហ្នឹងបើពឹងអាស្រ័យទៅលើអ្នកឯងធ្វើតែម្នាក់ឯងនោះអញ្ចឹងតើតចាំថាប្រទេសជាតិយើងក៏ដូចគ្នាដែរបើគ្មានសេដ្ឋកិច្ចពីបងប្អូនខ្មែរទាំងអស់គ្នាដែលគាត់ទៅបោះទុនមកស៊ីណាសួរថាប្រទេសខ្មែរជាប្រទេសខ្មែរអត់បើម្នាក់ហាងកៅអីសាត់ទៅបិទតូបមកអ
សួរថាខ្មែរជីកម្ពុជាអត់មិនមែនទេពេលប្រុសត្រូវការការចូលរួមពីអ្នកទាំងអស់គ្នាអញ្ចឹងឯងបើយើងត្រូវតែគោរពពួកគាត់គាត់ធ្វើការឲ្យយើងគាត់យល់លើយើងមែនណាបើគាត់ធ្វើអ្វីខុសវិន័យគាត់ហកកាត់ប្រាក់ខែគាត់ទៅតែកាត់ឲ្យថាគាត់មិនមានបើកឲ្យមានរស់នឹងគេផងកុំដល់កោពេកហ្នឹងហើយអើយើងត្រូវតែចំចំគាត់ដោយគាត់នឹងជាសច្ចញាតរបស់យើងដែរគាត់ធ្វើការដើម្បីលុយគាត់ខុសត្រូវអីទៅទួចយើងស្ដីយើងណែនាំទៅបើគាត់ជាបណិមួយដែលខុសហើយខុសទីគាត់យើងដេញគាត់ចេញអង្គប្អូនបងមិនអាចឲ្យអនឯងធ្វើការបានទេពីព្រោះសមត្ថភាពអនឯងវាអត់ដល់ហ្នឹងហើយបងឲ្យអនឯងនៅមួយបងមករយៈនោះបងឃើញថាការងារអនឯងវាអត់ទៅមុខអញ្ចឹងបងប្រាប់អនឯងថាអាទិត្យក្រោយនោះបងសុំឲ្យអនឯងឈប់ធ្វើការឯងកុំបិឈប់គាត់ពីភ្លាមភ្លាមហ្នឹងហើយហើយអ្នកខ្លះទៀតឬអើងអារឺអើងនេះមួយខ្មែរយើងប៉ុណ្ណាហ្នឹងហើយប៉ុណ្ណាខាងឬអើងនោះតែម្ដងឬអើងដល់សារអីឬអើងដល់សងអាមួយហ្នឹងស្គមពេកហ្នឹងហើយលើកបាយអង្គរអត់រួចទេអេស្គមពេកលើកបាយអង្គរអត់រួចអត់យកគ្នាធ្វើការគ្នានឹងវាមកពីស្រែហ្នឹងហើយគ្នានឹងវាអត់សូវមានសាច់មានឈាមដោយសារតែវាអត់អីស៊ីហ្នឹងឯងបើវាមកសុំលើកបាយអង្គរបងអ្នកឯងមិនអោយចាញ់ញីវាធ្វើឲ្យវាទៅរោអីធ្វើបងអ្នកឯងខំរើអើដល់សាវានេះស្គិតស្វិតស្គងស្គាំងដល់សាវានេះញៀនឆ្នាំជុកម៉ែជុកតកោអីច្រើនពេកវាស្គងអ្នកឯងអោយចាញ់ញីវាធ្វើមិនល្អហ៎វាមិនសុំចាញ់ញីអ្នកឯងធ្វើណាអើវាមិនសុំចាញ់ញីអ្នកឯងធ្វើតាវាមិនសុំចាញ់ញីអ្នកឯងធ្វើនេះវាបញ្ជាក់ថាវានឹងមិនចង់ទៅធ្វើចោលវានឹងមិនចង់ទៅធ្វើមនុស្សមិនល្អនៅក្នុងសង្គមដោយសារតែពេលខ្លះអ្នកឯងទាំងអស់គ្នានឹងនាំគ្នារីអើរហូតនឹងឯងដែលវានាំគ្នាទៅធ្វើចោលហ្នឹងហើយវានាំគ្នានៅបន្តជក់ម៉ាហិតចាយហិតអីអញ្ចឹងដោយសារតែអាភិបរីអើនឹងឯងបានសង្គមយើងវាអញ្ចឹងហេតុអីម្នាក់ៗមិនចេះយល់ខុសខ្វះតកិតហេតុអីម្នាក់ៗមិនចេះយល់អឺវាមកវាស្រែអត់អីស៊ីស្គមស្គាំនឹងធ្វើកាយកោតដែរចាំបើអ្នកឯងអត់ផ្ដល់ឱកាសឲ្យប៉ុណ្ណឹងខ្មែរយើងអត់ចេះផ្ដល់ឱកាសទេហ្នឹងហើយខ្មែរយើងអត់ចេះផ្ដល់ឱកាសឲ្យគ្នាទេលោកអើយមើលមនុស្សមើលតែផិនភាកសម្បកខាងក្រៅហើយមិនខាងតែលើកបាយកោហ្នឹងរអាមៀតដាំងដោយបងអេពុថងអីចឹងហ៎តើតែគាត់នឹងមៀតសាច់ដុំអីដូចនេះបណ្ដាលអីចឹងតើរៀងលុយរៀងសង្ហាដោយបងប្រិសវត្តអីចឹងបើមិនធ្វើការលើកបាយបានហើយម្នាក់ឯងខាងតែផ្ដល់ឱកាសឲ្យគ្នាទៅវិថីវិងប់ហ៎អង្គនៃឯងនឹងធ្លាក់មកមិនចង់និយាយថាអាបាវអង្គរនេះឯងនឹងគុណភាពបានល្អហើយធ្លាក់ទៅវាប្រេះវាបែកបើមិនព្រមឲ្យធ្វើបើតែឯងមិនតបផ្ដល់ឱកាសឲ្យគេផងមិនបើគេអាចបញ្ចេញសមត្ថភាពឲ្យឯងឃើញពេលខ្លះមើលប្តីខ្ញុំហ្នឹងថ្ងៃមើលអូស្វិតឲ្យគេជឿប្រពន្ធនឹងចេះធ្វើម្ហូបហ្នឹងហើយអសិលចេះធ្វើម្ហូបប្តីខ្ញុំឲ្យលឹងស្វិតបន្តែខ្ញុំប្រាប់ការងារអីក៏អាចធ្វើបានដែរមិនថាការងារធ្ងន់ការងារស្រាប់ប៉ុណ្ណាក៏តបលេងអាចធ្វើបានដែរដោយសារអីដោយសារតែការព្យាយាមហើយអរគុណគេដែលគេផ្ដល់ឱកាសឲ្យណាគេធ្វើការឲ្យយើងគេស្មោះត្រង់មួយយើងដោយសារតែយើងជាចវាយគេយើងបានផ្ដល់ឱកាសឲ្យគេនេះណាយើងបាន take care គេណាបើប្រាក់ខែឲ្យគេទៀងថ្ងៃយើងបានផ្ដល់កន្លែងស្នាក់នៅឲ្យគេយើងបានផ្ដល់បាយថ្ងៃ3ពេលឲ្យគេទឹកឲ្យគេផឹកកន្លែងឲ្យគេជួយឲ្យគេនំណាឲ្យគេស៊ីឲ្យគេដេកអញ្ចឹងបើគេហៅថាយើងកំពុងតែប្រម៉ូតស្គាល់ពីថាប្រម៉ូតអត់ប្រម៉ូតនឹងគឺយើងកំពុងតែធ្វើជាចវាយមួយដែលល្អជាមនុស្សមួយដែលល្អនៅក្នុងសង្គមចេះផ្ដល់ឱកាសឲ្យអ្នកដទៃចេះអនុអសូរដល់អ្នកអត់ហ្នឹងហើយអនុអសូរដល់អ្នកអត់ហើយយើងធ្វើ
ធ្វើអញ្ចឹងទៅឯកូនចៃយើងវាល្អអានេះចិត្តខាងយើងដែលវារោស៊ីណាអាភៀវយើងដែលវាមកយកអវ៉ាន់អីចឹងវាឃើញយើងមនុស្សល្អវាក៏ធ្វើល្អតាមយើងដែរអញ្ចឹងមិនថាមនុស្សយើងម្នាក់ម្នាក់យើងរស់នៅយើងត្រូវតែចេះបង្រៀនគ្នាទៅវិញទៅមកដោយការបង្ហាញនៅទង្វើល្អបើយើងនាំគ្នាបង្ហាញតែទង្វើអាក្រក់ហ្នឹងហើយបើយើងម្នាក់ម្នាក់គេតឹងសក់នៅណាក្បាលនឹងឈ្នួលអញអញ្ចឹងតតតធធយើងនឹងប្រម៉ូតមិនត្រឹមតែកូនចៃយើងបកកើតនេះរស់នៅក្នុងតែមួយយើងដូចមានចាស់នឹងអញ្ចឹងចាំមើលបើខ្ញុំទាយខុសរីកត្រៃកូនមីកបាញ់មួយដែលវ័យក្មេងអាយុ12ឆ្នាំហ្នឹងធំឡើងបើវាមិនវ័យឈ្នួលវាដូចម៉ែវាវ័យឈ្នួលហ្នឹងទេខ្ញុំកោសខ្ញុំអាចជាងលុត្រាណែកូនហ្នឹងចេញតែរៀននៅសង្គមខាងក្រៅហើយសង្គមខាងក្រៅដូចជាលោកគ្រូអ្នកគ្រូយើងដូចជាតកែយើងនៅកន្លែងធ្វើការយើងដូចជាញាតិមិត្តផ្សេងផ្សេងដែលយើងស្គាល់បង្រៀនយើងឲ្យយើងចេះខុសពីម្ដាយយើងនិងបន្តនឹងល្អហ្នឹងហើយមិននេះម្នាក់ម្នាក់មានខុសក្បាលមួយរៀងរៀងខ្លួនកុំឲ្យអ្វីដែលយើងមើលនៅនេះយើងយកមកដាក់នៅនេះឲ្យអ្វីដែលយើងទៅរៀនដូចថាដែលយើងទៅរៀនយកមកជាបទពិសោធន៍នឹងឲ្យវាបង្រៀនយើងឲ្យខ្លះជាមនុស្សផ្សេងបើសិនជាម៉ែយើងជាសុផឹងនិយាយចឹងវិញបើម៉ែយើងជាសុផឹងហ៎និយាយគេទាំងធំឡើងណាអញធ្វើសុផឹងតាមម៉ែអញដែរហ៎អញ្ចឹងណាចិត្តចឹងណាអញធ្វើអញធំឡើងនឹងអញធ្វើស្រីខុសតាមម៉ែអញមកនឹងហើយនិយាយចិត្តចឹងហ៎ព្រោះយើងកើតមកនិយាយខ្មៃអត់ដឹងអីយើងកើតមកយើងកើតមកក្នុងបនស្រីខូចអីចឹងយើងគិតហើយនឹងហើយយើងគិតថាអញធំឡើងអត់មានអីមានធ្វើស្រីខូចដែរមកអញនឹងតាំងពីកើតមកហើយហ៎តែបើសិនជាមានអ្នកណាអូសទៀងថ្មីហ្នឹងគេអូសទៀងទៅណាដូចគេអូសទៀងទៅឲ្យគាត់ចូលរៀនហីមែនទេសង្គមនេះមានអីល្អច្រើនណាហ្នឹងហើយអញ្ចឹងបើគេនិយាយថាថ្មីហ្នឹងទៅដើមមួយអ្នកណាដូចអ្នកហ្នឹងហើយរត់នៅមួយអ្នកណាដូចអ្នកហ្នឹងហើយអញ្ចឹងបន្តែថិតទៅលើពេលដែលយើងដើរទៅសង្គមខាងក្រៅយើងដល់អាយុមួយដែលយើងចេញទៅរៀនទៅសូត្រទៅយកបទពិសោធន៍នៅក្នុងជីវិតហ្នឹងមនុស្សយើងបងប្អូនទាំងអស់គ្នាបើយើងចង់ល្អយើងល្អហើយតែបើយើងចង់ដូចពូជយើងយើងដូចពូជយើងហើយបើយើងចង់ដូចម៉ែយើងយើងដូចម៉ែយើងហើយអញ្ចឹងបើមានឪពុកម្ដាយមួយចំនួនគាត់ធ្លាប់សួរខ្ញុំមកបើពិសារត្រង់ខ្ញុំនិយាយត្រង់ថ្ងៃហ្នឹងខ្ញុំនិយាយចេញអស់ហ្មងព្រោះខ្ញុំចង់បង្រៀនទៅដល់បងប្អូនខ្មែរខ្ញុំមិនមែនគិតថាខ្ញុំនឹងមនុស្សពិសេសឬក៏មនុស្សអស់ចាតែខ្ញុំចង់និយាយថាដូចខ្ញុំអញ្ចឹងខ្ញុំធ្លាប់ជាក្មេងមួយដែលធ្លាប់លួចពីម៉ែឲ្យខ្លួនឯងខ្ញុំអត់លួចពីគេខ្ញុំលួចពីម៉ែឲ្យខ្លួនឯងណាដើរដាច់យប់ហ៎ប្រាប់របស់មិនល្អហ៎បងដែរសួរថារាល់ថ្ងៃហ្នឹងខ្ញុំមានចាស់ចាស់មកសួរខ្ញុំថាអូនហើយសួរឲ្យដូចឆោតមិនហែងហែងខ្លាចទៅជាមនុស្សផ្សេងមួយទៀតបានក៏សួរចាស់ក៏ថាអ៊ំមកបាក់ចិត្តរឿងកូនអ៊ំរាល់ថ្ងៃអ៊ំស្ទើរតែខ្ទេចខ្ទំទ្រូងឲ្យខ្មួយវាលួចក៏លួចវាប្រើថ្នាំក៏ប្រើថ្នាំឥឡូវនេះអ៊ំសួរខ្មួយកាអីដូចឆោតថាខ្មួយកាអីមានយោបល់អីប្រាប់អ៊ំប្រអ៊ំរាល់ថ្ងៃនេះស្ទើរតែយះហើយដើមទ្រូងអ៊ំខ្ញុំក្នុងនាមមួយដែលខ្ញុំជាមនុស្សម្នាក់ដែលមានបទពិសោធន៍ចង់ផ្ដំទៅដល់អ៊ំអ៊ំបានចំនួនថាបើមានកូនដែលមិនស្ដាប់តាមកលលធោះឪពុកម្ដាយបើមានកូនដែលប្រើប្រាស់គ្រឿងញៀនបើមានកូនដែលជាយូកូនណាដែលជាអ្នកលក់ធ្លាំរីកសាយដោយអ្វីក៏ដោយដែលធ្វើឲ្យឪពុកម្ដាយអាយះដើមទ្រូងតែដុំតែដុំជីវិតនេះគេខ្ញុំចង់និយាយបាត់ថាមនុស្សយើងជាម៉ែឪយើងបានត្រឹមតែបង្កើតគេមកហើយប៉ុន្តែពេលដែលកូនហ្នឹងវាធំវាដើរចេញទៅក្នុងសង្គមគឺសង្គមជាអ្វីមួយដែលបង្រៀនវាឲ្យវាខ្លះទៅជាមនុស្សបែបណាបើកូននឹងសម្រេចចិត្តថាវាដើរទៅផ្លូវណាវាដើរទៅផ្លូវមួយដែលថាខុស
ជីវិតទៅហើយហើយខ្ញុំផ្ដាំមួយម៉ាត់ដើម្បីចាំឲ្យអ៊ំអ៊ំអ៊ំស្រីទាំងអស់អ៊ំប្រុសទាំងអស់ពូពុកម៉ែមីងបងប្អូនទាំងអស់យាយតាទាំងអស់ដើម្បីចាំឲ្យពុកពូម៉ែមីងនេះពិបាកចិត្តខ្លាំងពេកដោយសារតកូនធ្វើយ៉ាងគេខាងខ្ញុំជម្រាបពាក្យមួយម៉ាត់ថាមនុស្សយើងបើគេទៅហើយឲ្យគេទៅទៅកុំព្យាយាមទៅអស់ទៀងគេហើយជាពិសេសបើអ្នកគឺជាឪពុកម្ដាយដែលមិនដែលធ្លាប់ធ្វើអ្វីដោយគាត់ណាពីមុនមិនដែលមានបបិសោតខាងនឹងធ្វើជាក្មេងមិនល្អអីចឹងឧទាហរណ៍ថាម៉ែអីនឹងល្អកូននឹងវាអាក្រក់គឺខ្ញុំចង់ផ្ដាំពេលមួយម៉ាត់ថាមិនបាត់តែព្យាយាមអស់ទៀងវាមកនិយាយម្ដងនិយាយពីរដងហាម3ដងបើវាអត់ស្ដាប់កុំចិត្តកុំចិត្តបណ្ដោយឲ្យវាទៅទៅហើយបើបណ្ដោយវាទៅហើយបណ្ដោយទៅដល់សារអីម៉ែខ្លះគាត់និយាយថាខ្លាចកូនទៅងាប់សួរខ្ញុំហ៎សួរមីកាសួរមីកាទៅម៉ែខ្ញុំហាមខ្ញុំលែងចាច់ក៏បណ្ដោយខ្ញុំទៅហើយសួរថាដល់ពេលទីបញ្ចប់ខ្ញុំមិនខ្មិចពេលដែលយើងអត់មានលុយមិត្តភក្តិក៏អស់ពេលដែលយើងលុយពីម៉ែអីយើងលែងបានអ្វីៗទាំងអស់គឺយើងអត់មានគឺយើងអត់មានស្អីគេយើងអត់មានលុយដើម្បីយកទៅចាយវាលើមិត្តភក្តិមិត្តភក្តិអស់ហើយពេលខ្លះយើងមានលុយគេយកយើងទៅវាយចោលណាគេយកយើងទៅវាយចោលគេយកលុយយើងមកអីអីចឹងទៅហើយយើងមិនទៅហ៊ានវាយគេបើគេទាំងក្រុមទាំងក្រុមទាំងបាក់ទាំងពួកអញ្ចឹងអញ្ចឹងបណ្ដាយគាត់ទៅដែរហើយបើសិនជាគាត់ទៅហើយក៏ខុសពេលណាដែលគាត់មើលឃើញថាសង្គមធៀបពិតនៃសង្គមផ្លូវអង្គិតដើរលុយឆាយមានមិត្តភក្តិមិនល្អប្រើប្រាស់របស់មិនល្អនោះវាមិនខ្មិចទេពេលណាដែលគាត់ភ្ញាក់ខ្លួនគឺគាត់នឹងមកវិញដល់ឯងគាត់នឹងមកវិញដល់ឯងហើយគាត់នឹងខ្លាចទៅជាកូនមួយដែលថាគួរឲ្យស្រឡាញ់តែម្ដងរាល់ថ្ងៃហ្នឹងខ្ញុំនិយាយត្រង់ខ្ញុំព្យាយាមកែអស់ហើយដើម្បីឲ្យម៉ែខ្ញុំសុខចិត្តអញ្ចឹងបើខ្ញុំនិយាយមែនខ្ញុំទៅមកពីរៀនណាខ្ញុំប្រឹងធ្វើមិនខ្មិចខ្ញុំចង់ធ្វើអ្វីមួយមុនពេលដែលខ្ញុំស្លាប់ទៅគឺខ្ញុំចង់ឃើញឪពុកម្ដាយខ្ញុំចង់បានអ្វីដែលគាត់តែងតែចង់បានពីកូនដែលកូនមិនអាចផ្ដល់ឲ្យគាត់បានអីខ្ញុំធ្វើដូចមែនទេពីព្រោះនេះគឺជាជីវិតមែនទេរបស់ខ្ញុំកញ្ញាឆយីហ្នឹងហើយនេះគឺជាជីវិតមែនទេរបស់ខ្ញុំហើយខ្ញុំអត់មានខ្លាចអីនឹងបង្ហាញទៅដល់អ្នកដែលកំពុងមើលពីព្រោះមូលហេតុអីនេះគឺជាសង្គមដែលខ្ញុំរស់នៅនេះគឺជាជីវិតជីវិតគេវាត្រូវបែបហ្នឹងជីវិតគេវាបែបហ្នឹងហើយបើអ្នកឯងមិនតាមប៉ះអ្នកឯងមិនតាមជប់ញ៉ៃណាមួយអ្នកឯងមានកូនអ្នកឯងដឹងខ្ញុំមិនតាមមានកូននេះប៉ុន្តែខ្ញុំបានប្រព្រឹត្តទៅលើឪពុកម្ដាយខ្ញុំដឹងថាខ្ញុំយកមកនិយាយវាគឺជាការពិតមែនដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់ហ្នឹងអ្នកទាំងអស់ហ្នឹងគាត់ជាឪពុកម្ដាយរបស់នរណាម្នាក់ថាកូនបែបហ្នឹងឯងគឺសុំមេត្តាកុំព្យាយាមទៅអូសទាញកាប់មកវិញហ្នឹងហើយអូសទាញកាប់មកវិញក៏មកតែខ្លួនដែរប៉ុន្តែអារម្មណ៍វាមិនពុះមកវាវាចង់តែលួចហើយវាទៅទៀតទេតែបើយើងបដិសេធឲ្យវាទៅទៅពេលណាដែលវាដឹងថាមិត្តភក្តិដែលមិនល្អនឹងសែកគប់យើងតែពេលដែលមានយើងមានលុយមានអីហ្នឹងគេវាមកវិញដល់ឯងហើយវានឹងត្រឡប់មកធ្វើមនុស្សល្អនៅក្នុងសង្គមវិញដល់ឯងដូចខ្ញុំរាល់ថ្ងៃហ្នឹងអញ្ចឹងខ្ញុំរាល់ថ្ងៃនេះខ្ញុំមានគិតអីគិតថាធ្វើមិនឲ្យម៉ែអើឪពុកម្ដាយខ្ញុំមានស៊ីគ្រប់គ្រាន់ណាធ្វើមិនឲ្យគាត់សុខចិត្តព្រោះខ្ញុំមិនដឹងថាខ្ញុំស្លាប់មុនគាត់ឬគាត់ស្លាប់មុនខ្ញុំទេប៉ុន្តែអ្វីដែលខ្ញុំត្រូវធ្វើគឺខ្ញុំចង់ខេស្នាមញញឹមនៅលើមុខគាត់ព្រោះខ្ញុំធ្វើឲ្យគាត់យំច្រើនហើយខ្ញុំធ្វើឲ្យគាត់ចាំខ្ញុំពេលខ្លះមួយយប់មួយថ្ងៃក៏មានមួយខែក៏មានអីក៏មានដែររត់ចេញពីផ្ទះបាត់រាប់ខែរាប់ឆ្នាំប៉ុន្តែថ្ងៃនេះខ្ញុំត្រូវតែធ្វើដើម្បីគាត់អញ្ចឹងបើខ្ញុំព្យាយាមចង់អប់រំណែនាំអ្នកទាំងអស់គ្នាឲ្យធ្វើអ្វីដែលល្អនៅក្នុងជីវិតអ្នកទាំងអស់គ្នាអជាចង់ក្រោយនេះខណៈខ្ញុំចង់និយាយថាខ្ញុំសង្ឃឹមថាអ្វីដែលបានកើតឡើងទៅលើក្មេងស្រីម្នាក់ហ្នឹងគឺ
នឹងដកចាប់នៅក្នុងអារម្មណ៍នេះទាំងអស់គ្នាដើម្បីបង្រៀនអ្នកទាំងអស់គ្នាឲ្យចេះស្រឡាញ់គ្នាទៅវិញទៅមកក្នុងនាមយើងជាពូជសាសន៍មួយទាំងមូលហ្នឹងហើយដោយសារតែនៅលើលោកហ្នឹងមនុស្សគេជាអ្វីមួយដែលគួរឲ្យខ្លាចគាត់គេជាមនុស្សម្នាក់ដែលគាត់ជាម្ចាស់ហាងមួយទាំងមូលគាត់ហ៊ានខំខាំងថ្មីនឹងវាយដំថ្មីនឹងចឹងក៏ឲ្យខ្លាចច្បាស់ពេកដោយសារអីដោយសារតែពេលដែលគាត់កើតមកគឺគាត់អានគាត់មានលុយហើយក៏មើលឃើញថាប្រទេសយើងគឺជាប្រទេសមួយដែលចាយលុយចង់ធ្វើមិនក៏បានដែរហ្នឹងហើយប៉ុន្តែសុំទោស Facebook ឥឡូវហ្នឹងគេមិនមែនដូចជំនាន់មុនដែរអត់មាន Facebook ទេណាជំនាន់នេះអូចាប់អ្នកឯងដាក់កាមេរ៉ាតែតិចហ្នឹងអញរញហើយដល់ទេឃើញហ្នឹងហើយឥឡូវនេះសាកមើលបើខ្ញុំសាកនិយាយទៅមាត់ថាមើលមានប៉ែនណាឬក៏អ្នកណាដែលកំពុងមើលស្គាល់អាសេថាមីងហ្នឹងខ្ញុំសុំមួយបើមិនមានគេផុសឡើយឬក៏មានគេ inbox មកខ្ញុំឡើយតែខ្ញុំមិនទៅវាយគាត់ដល់ទេព្រោះមនុស្សខ្ញុំខ្លាចច្បាប់ណាស់និយាយមែនខ្លាចច្បាប់ព្រោះថាច្បាប់នៅនោះវាអត់ស្អីមានទេបើថានៅអូស្ត្រាលីអីវិញងាប់ហើយមិនបាច់ទេបើសិនជាមកធ្វើចិត្តដាក់ក្មេងនៅចិត្តទេខ្ញុំខ្ញុំទេឲ្យប៉ូលីសមកអូក្បាលញ៉ៃភ្លាមហើយអញឲ្យញ៉ៃដឹងទៀតថាអញនេះទេចាំមើលវិញញ៉ៃធ្វើអីអញនឹងដែលសារទៅនេះសុខសន្តិភាពគេអនុម័តអីអីទាំងអស់ទៅតាមច្បាប់អញ្ចឹងខ្ញុំមានអីត្រូវខ្លាចប៉ុន្តែសម្រាប់អ្នកទាំងអស់គ្នាខ្ញុំយល់អញ្ចឹងឲ្យបើខ្ញុំចង់និយាយថាបើយើងជាជាតិមួយយើងត្រូវតែរួមដៃគ្នាណាក្តាប់ឲ្យចប់ក្តាប់ឲ្យចប់មូលហេតុអីបើខ្ញុំនិយាយថាក្តាប់ឲ្យចប់ពេលប្រុសឥឡូវនេះខ្មែរអញ្ចឹងដល់ like បកគោជាបកគោសាក់អ្នកណាក្បាលអ្នកនឹងផ្ទះអ្នកណាផ្ទះអ្នកនឹងនឹងឲ្យសាក់អ្នកណាសាក់អ្នកនឹងសាក់តប៉ះគេទៅគេបោះលុយតែ1000អ្នកឯងភោងងប់បាញ់កដាក្បាលងប់ហ្នឹងហើយអញ្ចឹងមិនថារឿងនេះវាបានធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលទេដោយសារតែការគិតរបស់ខ្ញុំគឺ copy នៅទាំងអស់គ្នាដោយសារតែខ្ញុំគិតថាអើយម្នាក់ម្នាក់ធ្វើដូចរឿងហ្នឹងវាតបមានលើទី1ដូចអីគេបែក Guinness record លើទី1ដែលតបកើតឡើងវាមិនមែនតបកើតឡើងទេស្បីនៅក្នុងវិនាទីហ្នឹងយើង1400អ្នកដែលកំពុងមើលមកអង្គុយនិយាយគ្នាមួយខ្ញុំនេះមកអង្គុយផ្ដំមតិអីមកខ្ញុំនេះក្មេងប្រមាណនេះដែលកំពុងទៅចប់នៅក្នុងបនស្រីខូចក្មេងប្រមាណនេះដែលកំពុងតែអង្គុយហាត់កាយណាក្មេងប្រមាណនេះដែលត្រូវម៉ៃចុងកំពុងតែធ្វើបាបចាប់ក្បាលជាមួយនៅក្នុងទឹកហោះអានេះខ្ញុំឧទាហរណ៍មួយសម្រាប់អ្នកដែលថាអូយតម្លៃទី1ឯងឃើញរឿងអញ្ចឹងកាលប្រមាណឆ្នាំមុនដែលខ្ញុំមានគេស្គាល់នៅលើ Facebook ប្រហែលជាបានមួយឆ្នាំអ្នកទាំងអស់គ្នាចាំបានទេករណីក្មេងមួយដែលលួចដងហើយគេចាប់យកទៅជាមួយទឹកចាំអត់ឥឡូវខ្ញុំសួរមានណាគេចាំអត់ករណីហ្នឹងប្រហែលឆ្នាំមុនដែរដូចជា2014ឬក៏2015មានក្មេងម្នាក់ដែលខ្ញុំឆាប់ចេញវីដេអូបចោលខ្លាំងហ្នឹងហើយហ្នឹងបចោលខ្លាំងមែនទែនហ្មងក្មេងហ្នឹងចូលលួចដងចាប់ដៃគ្នាចងចាប់ជើងគ្នាចងហើយជាមួយក្បាលគ្នាចូលទៅក្នុងពាងទឹកហ្នឹងហើយបរោះម្នាក់អញ្ចឹងក្នុងដៃខ្ញុំលើករឿងនឹងឡើងខ្ញុំមកនិយាយគឺខ្ញុំចង់និយាយថាមិនមែនទឹកមានទេមានយូរហើយអញ្ចឹងម្នាក់ម្នាក់កុំធ្វើដូចខ្លួនឯងណាអតិទេពធ្វើដូចខ្លួនឯងណាព្រះធ្វើដូចខ្លួនឯងណានេះ